សូមជូនរឿងជាងប៉មុនស្នេហ៍និងខ្មោចស្លៃម្ចាស់ផ្ទះសុខាគឺជាជាងដេប៉ាដែលមានការស្រមើស្រមៃខ្ពស់និងមិនដែលជឿថាមានខ្មោចពិតឡើយថ្ងៃមួយដើម្បីសម្រេចក្តីស្រមៃចង់ឃើញខ្មោចឲ្យច្បាស់នឹងភ្នែកគាត់បានលួបឡើងទៅលើផ្ទះចាស់បោះបង់ចោលមួយនៅទីនោះគាត់បានជួបនឹងខ្មោចស្រីស្អាតម្នាក់ឈ្មោះនារីដែលរស់នៅទីនោះយ៉ាងឯកាសុខាចាប់ចិត្តប្រតិព័ទ្ធលើនារីភ្លាមហើយចាប់ផ្ដើមលួចមើលនាងរាល់ថ្ងៃទោះបីជាត្រូវវាចូលក្រោមគ្រែឬលួចមើលតាមបង្អួចទាំងក្តីញាប់ញ័ររន្ធត់យ៉ាងណាក៏ដោយនៅពេលនារីដឹងខ្លួននាងបានសួរនាំរហូតដល់សុខាដាច់ចិត្តសុំស្នេហ៍ទាំងអៀនខ្មាស់សំណួរដ៏ត្រង់របស់សុខាបានធ្វើឲ្យនារីអស់សំណើចនិងចាប់អារម្មណ៍លើរូបគាត់រហូតអ្នកទាំងពីរចាប់ផ្ដើមមានចិត្តលើគ្នាដើម្បីនាំនារីទៅស្គាល់ពិភពលោកមនុស្សសុខាបានលួចប៉ាក់អាវយឺតពិសេសឲ្យនាងពាក់ដើម្បីបិទបាំងភាពជាខ្មោចពួកគេបានដើរលេងជាមួយគ្នាគ្រប់កន្លែងប៉ុន្តែសុខាតែងតែញ័ររន្ធត់ព្រោះខ្លាចនារីប្រច័ណ្ឌនៅពេលគាត់លួចសម្លឹងមើលស្រីផ្សេងទៀតក្រោយមកនារីចង់រៀនប៉ាក់អាវយឺតដូចសុខាដែរពួកគេក៏ចាប់ផ្ដើមបង្រៀនគ្នាទាំងភាពកំប្លែងនិងមនោសញ្ចេតនាការបង្រៀនពិតជាពិបាកព្រោះម្នាក់ជាមនុស្សម្នាក់ជាខ្មោចមានពេលខ្លះសុខាត្រូវវាចូលក្រោមគ្រែដើម្បីដេកែធានាអាវដែលប៉ាក់ខុសព្រោះខ្លាចចិត្តនារីដែលពូកែខឹងចំណែកនារីវិញពេលឃើញស្រីខាងក្រៅស្លៀកពាក់ស្អាតនាងក៏ចង់ប៉ាក់ម៉ូដបែបនោះដែរសុខាក៏ខំប្រឹងប៉ាក់ឲ្យនាងបណ្ដើលួចមើលស្រីស្អាតបណ្ដើទាំងភ័យខ្លាចការដាក់ទណ្ឌកម្មពីខ្មោចស្រីកាចរូបនេះយុគមួយពួកគេមានគំនិតបើកហាងប៉ាក់អាវយឺតដែលមានការច្នៃម៉ូដប្លែកៗសម្រាប់លក់ឲ្យពួកខ្មោចដូចគ្នាហាងនោះទទួលបានការគាំទ្រខ្លាំងរហូតលក់ដាច់គ្មានសល់ដោយមានអតិថិជនកំងម៉ូដរូបភាពខ្មោចច្របាំសក់វែងនិងម៉ូដចម្លែកជាច្រើនទៀតផងភាពជោគជ័យនៃអាជីវកម្មឆ្លងភពនេះបានធ្វើឲ្យសុខានិងនារីរស់នៅជាមួយគ្នាយ៉ាងមានសេចក្តីសុខនិងស្នាមញញឹមជារៀងរហូតតទៅរឿងនេះសូមសន្មតថាចប់អរគុណប្រិយមិត្តទាំងអស់គ្នាដែលបានតាមដានស្ដាប់ពីដើមដល់ចប់អត្ថន័យអប់រំនៃរឿងនេះចង់បង្ហាញយើងថាសេចក្តីស្រឡាញ់និងការយោគយល់អាចរីមរីរាល់ឧបសគ្គទោះបីជាមានភាពខុសប្លែកគ្នាខ្លាំងយ៉ាងណាក៏ដោយភាពជោគជ័យនៃអាជីវកម្មនិងជីវិតរបស់សុខានិងនារីកើតចេញពីការចេះច្នៃប្រឌិតការជួយជ្រោមជ្រែងគ្នានិងការលះបង់ដើម្បីមនុស្សដែលខ្លួនស្រឡាញ់លើសពីនេះរឿងក៏បានបង្កប់នូវសារកំប្លែងថាភាពស្មោះត្រង់ក្នុងស្នេហាគឺជារឿងសំខាន់បំផុតព្រោះបើទោះបីជាមានមន្តស្នេហ៍ខ្លាំងប៉ុណ្ណាក៏មិនអាចគេចផុតពីភ្នែកអ្នកដែលតាមមើលថែយើងដោយបេះដូងឬសូម្បីតែខ្មោចស្រីដែលពូកែប្រច័ណ្ឌនោះដែរសូមអរគុណរងចាំទស្សនារឿងថ្មីបន្តទៀតនៅពេលក្រោយសូមជម្រាបលា